Sum anh chơi những cái chỗ ông chuyên môn như vậy cả phần to cái giờ nói cả đi từ đầm nàng thả về nhá ông chấm rẽ sum chấm riệp chun đo sa thiệt đại chun nâng nẹt chùa rùm nâng nông đầm nà ca sạm nà ca thằng ngày ní bàn yul nâng bàn chỉ riệp thá lúc sợi mà nẹt đài ông quỳ nâng khá bài đang mà đang đọc bàm đi chú mùa nằm môn nữa cứ còn chú mùa ở bờ mà linh còn anh chơi một vị ông ca chùm nuôi lời chất đại phía xa cắt cái hậu thả ông ca TPO đại ông chùm rẻ anh chơi còn đầm bầy với ca tầm lập tầm rốn chùm pô đầu mà đang rọt bạm đi chùm một năm món đại còn miền phà nhà hà miền ca rụng chùa chất khăn cả lòng bóng đi đầm bầy xâm rùa lòi đầm nà ca đi tệ vị thi và phật tờ bà lọ nà ta hẹn đi xông chỉ riêng nà xông chùa lòng bì bánh hà đi mặt chìa cách bần to ông dùm nè xông bà côl vị thị ca đi từ đầm nàng xạ bà nhà bà miền xông nô bà vầy vẹ con dùm mùi nâng đầm nàng rọt phạm đi nè rùng đi xông bà chơi អរគុណលោកប្រធានអង្គជំនុំជម្រះតំណាងសហប្រិញ្ញាសូមការអនុញ្ញាតពីលោកប្រធានអង្គជំនុំជម្រះផងដែរដើម្បីនឹងបង្ហាញនៅរូបភាពមួយទៀតដែលស្ថិតនៅក្នុងឧបសម្ព័ន្ធ1ដែលមានលេខ D48/2រូបភាពនេះគឺជារូបភាពដែលបានថតយកពីសារមន្ទីរទួលស្លែងដែលជារូបភាពពិតដើម្បីបង្ហាញជូនលោកស្រីណាមុនឲ្យបានឃើញហើយនឹងចងចាំនៅអ្វីដែលលោកស្រីបានធ្វើការនាសម័យកាលនោះបាទអញ្ចឹងសូមអនុញ្ញាតលោកប្រធានដើម្បីឲ្យខាងសតថាទោះបង្ហាញរូបភាពនៅក្នុង D48/2នឹងបាទនៅផ្នែកខាងមន្ត្រីសតទោះដាក់នៅបញ្ចាំងនៅឯកសារដែលមានលេខ D48/2លើអេក្រង់ទូរទស្សន៍លោកស្រីណាំមុនលោកស្រីបាននេះគឺជារូបភាពសារមន្ទីរទួលស្លែងបច្ចុប្បន្ននេះដែលពីមុនគេហៅថាមន្ទីរស21ដែលចៅក្រមស៊ើបអង្កេតបានថតយករូបភាពនេះឡើងវិញនៅក្នុងអំឡុងពេលធ្វើការស៊ើបអង្កេតនោះតើលោកស្រីនៅពេលនេះលោកសុំលោកស្រីអាចបញ្ជាក់ជូនអង្គជំនុំជម្រះឡើងវិញបានទេថានេះគឺជាអាគារដែលយើងបានថតយកពីទឹះខាងកើតទៅហើយជាអាគារនៅខាងឆ្វេងដៃបំផុតនៃរូបភាពនេះគឺជាអាគារអសរ A នឹងគេហៅអសរ កអាគារដែលមានអសរ B នឹងគេហៅអាគារអសរ ខបន្ទាប់មកអាគារ E នឹងគបន្ទាប់មកខោនឹងខោគឺអក្សរ D កខគខនឹងចុងបំផុតគេនេះគឺជាអក្សរងោហើយនៅក្នុងរូបភាពនេះនៅខាងមុខនៅខាងក្រោមអាគីអក្សរខនោះដែលមានអក្សរ B ហ្នឹងលេខ2រាប់ពីឆ្វេងដៃមកហ្នឹងកន្លែងហ្នឹងគឺជាខ្លោងទ្វារបច្ចុប្បន្នហ្នឹងហើយនៅសម័យកាលនោះក៏ជាខ្លោងទ្វារធំរបស់សារមន្ទីររបស់ស21ដែរសូមលោកស្រីបញ្ជាក់ឡើងវិញថាទីកន្លែងណាដែលជាអាគារសម្រាប់ឃុំឃាំងអ្នកទោសធម្មតាអាគារឃុំឃាំងពិសេសរបស់កម្មាភិបាលហើយនឹងអាគារណាមួយជាអាគារដែលដាក់ឪពុករបស់លោកស្រីហើយអាគារណាមួយដែលលោកស្រីធ្លាប់បានបម្រើការជាពេទ្យនៅទីនោះone after
Cứ ở kia tầng ớt đi cứ Căng à Châm ách mơ vô lạc cứ ở kia Tớ bị nâng tớ kháng sát đám đáy cứ ở kia dương khí nhóm Đã nâu chìa bà là Hay ạ kia nông anh chìa kia bị xe xâm rạp đã cả mà bị bà nâng rứ Nâng bất mê này Cho à kia à so si nâng Bần tốt bị à kia đã khám áp bị bà nâng à kia đã Cứ à kia mùi nụ cứ dân khi nhóm ạch đăng thật kê đại ai phong bố dân khi nhóm kê ạch đá ta kia mùi Nâng nông bạc về nụ cứ dân khi nhóm ạch bầm ra bàn ta kia mùi Thế kia kia bị nông dân khi nhóm ạch đăng phong នៅក្នុងឯកសារដែលមានលេខ D 39/13នេះគឺជារបាយការណ៍របស់ហនុជិលិខិតរបស់របាយការណ៍របស់ចក្រមសើបអង្កេតនឹងបានបញ្ជាក់ថាមានផ្ទះដែលនៅពីមុខនឹងច្រកចូលរបស់សារមន្ទីរទួលស្លែងនេះគឺជាអតីតផ្ទះពេតដែលលោកស្រីនឹងហាក់ដូចជាប្រហែលជាត្រូវការនៅទីនោះតើលោកស្រីអាចបញ្ជាក់បានទេថាផ្ទះខាងមុខនឹងដែលស្ថិតនៅលើផ្លូវ ដែលលោកស្រីបានបញ្ជាក់នៅលើផ្លូវ3ដែលច្បាស់ច្បាស់នោះគេហៅផ្លូវ 113ហ្នឹងថាផ្ទះទាំងពីរនេះប្រហាក់ប្រហែលថាជាផ្ទះដែលលោកស្រីនឹងបានសម្រាកនឹងធ្វើការនៅទីនោះមែនទេជាការពិតថាផ្ទះនោះហើយដែលយើងខ្ញុំសម្រាកនៅគ្នា3នាក់នោះ ផ្ទះនៅក្នុងដំបូលណាមួយដំបូលណាមួយរបស់ពណ៌លឿងដំបូលដែលមានពណ៌លឿងឬក៏ដំបូលដែលមានពណ៌ស្រអាប់បន្តិចនៅប៉ែកខាងក្រោមអាសអាគីឆ្វេងដៃគេបងអស់គឺអាសអេហ្នឹងអាគីនោះគឺមានដំបូលរាងក្រហមស្អាត បាទអរគុណសំណួរបន្ទាប់ជូនលោកស្រីសូមអញ្ជើញខាងក្រុមសកតទោសត្រឡប់រូបភាពនឹងចូលរូបភាពដើមវិញបាទសំណួរបន្ទាប់ចំពោះលោកស្រីថានៅក្នុងរយៈកាលដែលលោកស្រីបានធ្វើការនៅមន្ទីរស-21នោះតើលោកស្រីធ្លាប់ស្គាល់កម្មាភិបាលណាខ្លះដែរទេនៅទីនោះអាចចាំឈ្មោះបានទេ គឺការយើងខ្ញុំរស់នៅក្នុងស-21ព្រមទាំងគុកទួលស្លែងនេះគឺយើងខ្ញុំរស់នៅអ្នកថ្មីគឺយើងខ្ញុំអត់បានស្គាល់តែដឹងតែគេហៅប៉ុនយើងខ្ញុំមិនអាចស្គាល់ឈ្មោះគេបានឬតែគេហៅបងខាងកើតហ្នឹងគឺខ្ញុំស្គាល់តែឈ្មោះបងខាងកើតប៉ុន្តែឈ្មោះគេក្រៅគឺខ្ញុំអត់ដែលស្គាល់ខ្ញុំស្គាល់តែបងប្អូនខ្ញុំទាំងអស់នេះ ចុះឥឡូវនេះនៅក្នុងបន្ទប់សវនាការនេះលោកស្រីអាចប្រាប់អង្គសវនាការបានទេថាបងខាងកើតនឹងគឺជាលោកកាំងកៃអ៊ីវដែលមានឈ្មោះហៅដូចស្លៀកពាក់អោសនៅក្នុងបន្ទប់សវនាការនឹងមែនទេដែលបងខាងកើតនេះសម័យនោះនោះខ្ញុំបានតាមដានយូរមកហើយគឺបងខាងកើតគឺនេះហើយប៉ុន្តែពីបច្ចុប្បន្ននោះគឺគាត់មិនរៀងគាត់អញ្ចឹងទេគឺរៀងគាត់គឺស្អាតជាងនេះដែរ ប៉ុន្តែនេះហើយជាបងខាងកើតគឺខ្ញុំអាចស្គាល់ច្បាស់តែម្ដងអរគុណលោកស្រីចុះក្រៅពីបងខាងកើត
Tại lúc xây miền đại sqoal nẹ thọt rụp, nẹ dìm, nẹ chọc bằng chi, nia nia, nẹ không trong một tí sau mà phải mua nước đa thế. Cứ nẹ thọt rụp, nẹ ấy cứ dân xong ở bàn sqoal thế, nẹ không xong phải mua nẹ, cứ dân xong ở bàn đa từ dưới đây tệ tông nà, cứ vẫn chẳng ai kào bì phía rồi cách phong khuôn ai anh thế. Thiên đa liên tới na chay thế. Ông quân lục sấy, sầm nu bản toạp chun lục sấy, thà ta lục sấy đã thọp khơi miên, thà đắc nom, xen cào pi mình thì sao mà phay mùi nướng chôl từ, bịt nứt nằm thì sao mà phay mùi nướng đa thế. កាលពីបច្ចុប្បន្ននៅក្នុងឆ្នាំ76គឺខ្ញុំអាចឃើញបងខាងកើតនឹងគឺនាំមានគ្នា3 4នាក់ចូលនៅក្នុងសោម 6នឹងគុកទួលស្រ័យនេះតែម្ដងឃើញតែម្ដងនោះក្រៅពីនឹងមកគឺខ្ញុំឃើញគាត់កន្លះខែម្ដងកន្លះខែម្ដងទៅប៉ុណ្ណឹងខ្ញុំមិនដែលឃើញភ្ញៀវណាចូលទៀតទេអរគុណលោកស្រីពាក់ព័ន្ធនឹងរូបថតដែលលោកស្រីបានប្រកល់ជូនអង្គជំនុំជម្រះហ្នឹងខ្ញុំសូមបញ្ជាក់ឡើងវិញថាតើរូបថតទាំងអស់នោះលោកស្រីបានទទួលដោយខ្លួនឯងឬក៏លោកស្រីត្រូវបានទទួលដោយអង្គភាពណាមួយដែលគេផ្ដល់ជូនហើយនៅពេលណាដែរលោកស្រីគឺរូបថតនេះយើងខ្ញុំខាងអង្គការហើយយើងខ្ញុំមករករូបថតឪពុកម្ដាយគឺយើងខ្ញុំខំស្វាស្វាមរករូបថតឪពុកម្ដាយយើងខ្ញុំដឹងថាឪពុកខ្ញុំស្លាប់នៅទីនេះគឺខ្ញុំមោះឈ្មោះមកតាមរករូបថតលើតឃើញនៅក្នុងពេលនេះអរគុណលោកស្រីប្រសិនបើខ្ញុំស្ដាប់មិនច្រឡំទេលោកស្រីដូចជាធ្លាប់បានបញ្ជាក់និងឆ្លើយជូនអង្គជំនុំជម្រះថាលោកស្រីធ្លាប់ឃើញគេបានសម្លាប់ឪពុកមីរបស់លោកស្រីនៅក្នុងសារមន្ទីរទួលស្លែងនឹងមែនទេជាការពិតណាស់ខ្ញុំបានឃើញមែនព្រោះថ្ងៃនោះគឺម៉ោង6ល្ងាចហ្នឹងគឺយើងខ្ញុំឡើងទៅលើអគារជាន់ទី3ខ្ញុំក៏លេចមកឃើញគេវាយពូរបស់ខ្ញុំពូស្អែមពូអឿនតកេតនេះប៉ុនខ្ញុំកាលពីខ្ញុំនេះគឺខ្ញុំអត់មានដាក់ទេពូរបស់ខ្ញុំទាំងអស់ប៉ុនអ្នកវាយហ្នឹងគឺបងខាងកើតនេះតែផ្ទាល់តែម្ដងគឺវាយហ្នឹងដាច់កវែងផែជាកន្លះម៉ែត្របបិនកដៃវាយនៅក្រមដើមដងក្រៅអាគីសុំលោកស្រីបញ្ជាក់ឡើងវិញថាលោកស្រីនៅអាគីណាមួយអញ្ចឹងសុំអកអនុញ្ញាតពីលោកប្រធានអង្គជំនុំជម្រះដើម្បីត្រឡប់ទៅរូបភាពដែលខ្ញុំបានបង្ហាញជូនអង្គជំនុំជម្រះនៅក្នុង D48/2 នៅបាញ់មិញដើម្បីឲ្យសាក់សីនឹងបញ្ជាក់ឡើងវិញថាគាត់ឈរនៅអាគីណាមួយហើយបានមើលទៅទិសណាហើយនៅចម្ងាយប៉ុន្មានពីដែលលោកស្រីនៅជាន់ទីប៉ុន្មាននៅអាគារណាមួយដែលបានមើលឃើញថាគេសម្លាប់ពុកមីរបស់លោកស្រីហ្នឹងដោយបងខាងកើតហ្នឹងហើយមានគ្នាប៉ុន្មានអ្នកក្រៅពីបងខាងកើតលោកស្រីដែលបានចងចាំហ្នឹងគឺអាគារដែលយើងខ្ញុំអាចដើរជាបាលអ្នកជំងឺនេះហើយជាអាគារនេះដែលខ្ញុំនៅជាន់ទីលើហ្នឹងគឺខ្ញុំអាចមើលឃើញមើលទៅហ្នឹងឃើញបដាអ្នកទោសចេញមកមានក្រៅលបងមានចិត្តដើមដងមួយគឺឲ្យពូរបស់ខ្ញុំទាំងពីរអ្នកហ្នឹងគឺរត់ជុំចោះគឺវាយតែម្ដងស្លាប់តែម្ដងហើយយើងខ្ញុំឃើញចឹងខ្ញុំមិនហ៊ានមាត់ទេតក់ស្លុតដល់ពីនងមករហូតនេះហើយបានហើយថាគាត់ពលពាក្យថាធ្វើអីគឺមិនកើតទេគឺប៉ែតគឺប៉ែតហ្នឹងគឺអារិយមកមូលហេតុអីមកពីគាត់ដែលស្លាប់ឪពុកម្ដាយខ្ញុំព្រមទាំងពូរបស់ខ្ញុំផ្ទាល់ខ្ញុំឃើញផ្ទាល់តាមភ្នែកតែមកអរគុណលោកស្រីនៅពេលនោះឃើញគាត់គ្នាប៉ុន្មានអ្នកហើយនៅចម្ងាយពីកន្លែងអជន់ដែលលោកស្រីបានមើលនោះប្រហែលជាចម្ងាយប៉ុន្មានដែរល្ងាចអាចនៅមើលឃើញនេះល្ងាចនោះម៉ោង6នោះក្នុងខែនោះខែភ្លៀងឬក៏ខែមានភ្លៀងធ្លាក់អីហើយម៉ោង6នោះអាចមើលឃើញឯនៅពន្លឺនោះអាចមើលច្បាស់ទេហើយជ្រុងណាមួយបើទៅតាមរូបភាព
đẹp khi nhóm bằng hai chú lúc xây em bánh bánh bia kia để lúc xây phương ca nâng và chết chung hàng nào đấy chứ vậy nó nơi bị khói ở kia chăm bị khói tại mà đồn bánh nẹ tố nó mình đang chỉ quạt đặt tục mùi nà thế khi mà đá chanh mà chẳng ngay vì ở kia khi nhóm này bà hai chị pra mạch để kia khi nhóm chờ này tới hay nơi bê đá khi nhóm chào mơ nó cũng nơi phư là á á thế nơi mơ khi nhóm chào á thế mình toàn chỉ dục nà thế ở con lục xây để bàn chạy bằng phư nơi xâm nụ bọc nhóm khi nhóm ở xâm nụ lục thiến hay cái bình chun xâm nụ bằng tốt nơi ta xa cả đây bọc nhóm bạn ở con lục xây Miss Namon, once your uncle was killed, and as you said, by the accused present here, what happened next? Trời ban cái xâm lạp nô đại miền bắc miền đôi nơi thì nô than miền ở bãi cát láng bên tòa pin tử. Cứ tòa pin sập lạp rồi hay miền bắc hai tây chia ven sông ai tới tiệt tới cứ dân nhom nâng cô bị phật phơi tới cô lên mót lên co lên gì tới. Cảm ơn các bạn đã theo dõi và hẹn gặp lại trong những video tiếp theo. What did, according to you, this accused use to kill your uncle? Thật ra, chúng tôi chọc cái bà ấy đang bị xâm lập bù rồi bà lục sợi. Bà đôi đồng bông đại, cơ vãi phải cơ lạc mạch. Vậy cho em cái chăm co ngọt tử. Did he give the same treatment to all the other prisoners who were with your uncle? Nè, tốt xe anh tiết quạt bà bỏ đôi khả niên đi. Nông ca vi bà hà đà lơ bộ kê đà rì tế. Cứ dân nhóm nè xe anh tiết quạt dân nhóm ở bàn tam đàn tế tăng bình nông máu, tăng bình lấy khơi máu. Cứ dân nhóm ở đại bàn tay tế bà lục ấy. Nhóm khai khuôn, nhóm khai cái vải đá cứ nẹ khéo bì nông cuộc nhóm ở bàn khơi cái vía nhưng ấy cuộc nhóm ở đằng đá. You were in S21 for more than 2 years and you said you met this accused fortnightly. What did you know about him? What was his role in S21? Tại bì đòn tế thả tá lục sợi đăng tu nẹ tì rồi bò chun chọp cháu ní. Miền tuôn thì tìa vầy đá nơi xo mà phải mùi. Cháu cần nó, cần nó nhóm bàn đánh đá xu kê đá thả kê thả. Nên phù nhóm nó cứ chụp cái đạp phái kê thả phù nhóm nó cứ chụp cái đạp phái kê dô bông hàng cao mà cái đạp nơi tin đi. Được nhóm bàn xu kê thả bông hàng cao nó cứ chia nẻ na chứ. Mùi na ấy mùi na kê bà hàn thả chung hôn đi tờ. Đó nhóm xu kê tức kê thả. Chúng mua bông kháng cao tầm mong kia ạch qua chúng mua thật ấy thế. Vẫn mà đang chỉ kia can kháng ấy. Nhưng ạch đăng thật kia can kháng cục năng phần. Nếu thật kia hai bông kháng cao. Đặc biệt khi nhóm tam đàn tới bông kháng cao này hai chi sẽ lập ở bốc mía khi nhóm. Bông ôn khi nhóm. Nhóm tâm đăng thật quát nẹ diêm cục đã sẽ lập bù khi nhóm. Thế bà nhóm phía nhạc luôn hả. Quát chi mê cục tu sẽ lại ní tay mặt đồn. You said you knew Brother East as the chairman of S21, but during your long stay in S21, did you also meet Brother East socially? I mean to say, did he go to his house, or did he come to your house, or in any other such circumstances? Ai chậm nay bông hàng cá cứ chập đam bông cái vô quạt màu bông này cứ miên quạt nâng ai đa từ miên chụp liêng nơi tiệp phù bọc nhóm ở dẹp hai pi đông này nhóm tam nhóm khơi bên tì ca nó lại cứ bư nhóm của ai nâng đạp nâng nông con bồ quạt nâng cô màu tà bông của quạt của tàu ốp ô xa tàu khía tàng ọ nâng chì mất thẹt là ô trông trời tì còn miên xây tì nhóm bán khơi.
You saw the accused paying a visit to your uncle's house. If your uncle was a friend of the accused, why do you think he killed him? You also mentioned that your comrade Lon saw the killing of your father. Did you ask comrade Lon why your father was killed or who killed your father? Ban chia ke samlap opok robos lok srei hoy nea na ke chia nea samlap nu. Kư slap opok khnyom ni kư bộ mật lôn prap thập bông nhóm nâng kê bánh chia bánh mật đăng trên nẻ nam muối bánh chia ai bông nhóm tơ sờ lạp tế hai cái khơi bông nhóm sờ lạp toàn nâng phân nét đại xa kê bánh chia. You told the court yesterday and today that you did not have a chief of the medical unit. You, Lon, and Kim worked in that medical unit. Who did you all report to in the S21 hierarchy? Who was your superior? From whom did you take orders? Who was the superior of Comrade Non? Whom did she talk to take orders? Do you know whom that person worked for or whom did he report to? Tata looks like dung ta bukul da me tom bang mania twerka oi no naki, how got rika tana tit, no look what. Ku yung yum at dung die at ban tam dan. Dung ta quat yot nam oi mật lột. Did you as medics keep records? Did you maintain registers of people you treated and people who were injured whom you were called upon to serve? Mean that you knew now, Clah, how looks right band of cheer band on a clah diary. As medics, what were your instructions? What to do with people who were unwell, to make them totally well or to just keep them alive so that they can give confessions? What were your instructions from your superiors? Nung chip ball, I mean, come long, come high, crown and switch him lie, nung go junk him, come and dung dine, out throom, how you go, gay out, nam, got lip time, did out a net crown bar. Net not crown bar, go junk him, I chide aoi.
So if I understand you correctly, you were made to treat people who were yet to give confessions. What happened to those whose confessions had been taken? And if they fell ill, would you treat them also? ឲ្យគេរួចហើយនោះប្រសិនបើពួកគេឈឺតើលោកស្រីត្រូវបានគេចាត់តាំងឲ្យទៅព្យាបាលពួកគេដែរឬទេដល់ពេលដល់ចលៃរួចហើយដល់ពេលគេឈឺគឺពួកគេឲ្យខ្ញុំយកថ្នាំទៅឲ្យបន្ថែមទៀតទុកដល់ថ្ងៃក្រោយមួយសោះទៀតThis court has heard evidence thatLiving persons were operated upon to learn anatomy as to what was there in their bodies. Are you aware of such experiments? ថាតើលោកស្រីដឹងអំពីការពិសោធន៍ធ្វើការវះកាត់ទៅលើអ្នកដែលរស់រានមានជីវិតនៅពេលដែលពួកគេជាប់ឃុំដែរឬទេ? អត់ដែលបំរៀនផងអត់ដឹងThank you very much, Your Honours. I have no further questions. សូមអរគុណច្រើនលោកប្រធានលោកលោកស្រីចៅក្រមខ្ញុំពុំមានសំណួរទៀតទេសូមអរគុណនឹងជាតែបន្តនេះខ្ញុំជម្រះខ្ញុំបុគ្គលវិទ្យការទៅមេធាវីអ្នកតំណាងដើមម្ដងរដ្ឋបាលនេះដើម្បីមានឱកាសក្នុងការសួរដេញដោលដល់ដើមម្ដងរដ្ឋបាលនេះរូបនេះហើយតើមេធាវីអ្នកតំណាងដើមម្ដងរដ្ឋបាលរបស់ក្រម2ហ្នឹងវាមានអត្ថភាពនៅក្នុងការសួរសំណួរដោយប្រើពេលវេលាទាំងប៉ុន្មានដែលបានចែកឲ្យនេះសម្រាប់សួរកូនក្តីរបស់លោកស្រីហើយនៅសេះសល់ទើបប្រគល់ទុកទៅឲ្យមេធាវីក្រមផ្សេងតើអនុវត្តនៅរបៀបនេះដដែលឬយ៉ាងម៉េចមុននឹងធ្វើតាកាំងសំណួរសូមឆ្លើយនឹងសំណួរនេះជាមុនMay the yes, good morning, Mr. President, Your Honours, yes, that is correct, we follow the same procedure like we did before. Ms. Namon, I have some further questions to you. First, can you describe your relationship that you had with your Uncle Earn when you were living in Phnom Penh?ពូរបស់លោកស្រីឈ្មោះអូនដែរឬទេពេលដែលលោកស្រីរស់នៅភ្នំពេញគឺអឿនបាទពូអឿនគឺយើងខ្ញុំកាលពីយើងខ្ញុំរស់នៅទីក្រុងភ្នំពេញគឺយើងខ្ញុំរស់នៅជាមួយពូអឿននេះហើយនេះហើយបាទខ្ញុំអាចឃើញបងដែលទៅជប់លៀងនៅផ្ទះបងអឿនរបស់យើងណែងពូរបស់យើងខ្ញុំនេះអឿននេះហើយជារួចគាត់ស្លាប់នៅក្នុងគុកទួលស្លែងនោះជាពូបង្កើតរបស់យើងខ្ញុំខ្ញុំរស់នៅជាមួយសំណួរ Who finally introduced you and sent you to the medical training លោកស្រីហើយបញ្ជូនលោកស្រីឲ្យទៅធ្វើការរៀនវគ្គ8នោះពីមុនយើងខ្ញុំរស់នៅជាមួយឪពុកម្ដាយយើងខ្ញុំម្ដាយឪពុកយើងខ្ញុំឲ្យខ្ញុំទៅនៅជាមួយពូអឿនពូអឿននេះហើយអ្នកនាំឲ្យខ្ញុំទៅរៀនធ្វើពេទ្យនៅប្រចាំការនៅគុកទួលស្លែងនេះតែម្ដងDid you continue to live in the house of your uncle Earn when you received the medical training? លោកស្រីផ្ទះពូរបស់លោកស្រីនៅពេលដែលលោកស្រីនៅផ្ទះពូលោកស្រីនោះតើលោកស្រីនៅបន្តរៀនពេទ្យនឹងដែរឬទេ?កាលខ្ញុំនៅផ្ទះពូខ្ញុំគឺខ្ញុំនៅរៀនពេទ្យនឹងគឺខ្ញុំដេកនៅឯកន្លែងពេទ្យនោះទេ10ខ្ញុំនៅរយៈមុនខ្ញុំទៅរៀនចុះឡើងចុះឡើងមកផ្ទះពូយើងខ្ញុំនឹងដល់ពេលចុងក្រោយដែលគេគាត់ឲ្យខ្ញុំមកនៅខំក្រាបនៅកន្លែងគុកទួលស្លែងនេះគឺយើងខ្ញុំអត់បានទៅផ្ទះពូនោះទៀតទេ Have you ever visited
or were you called better for a meeting in the house of your uncle Ern while you were already working in S21? នៅពេលដែលលោកស្រីទទួលការងារជាពេទ្យនៅស21ហើយនោះគឺខ្ញុំទទួលនេះហើយដែលខ្ញុំបានទៅលេងនៅផ្ទះពូរបស់ខ្ញុំដែលទៅជួបគាត់ជាញឹកញាប់ម្ដងជាពីរដងហើយបានគេចាប់គាត់កាលពីដើមឡើយខ្ញុំរួមនៅរស់នៅនោះហើយដែលថាពូខ្ញុំជប់លៀងនៅនេះបងខាងកើតនោះគឺកាលនោះខ្ញុំទៅរៀនប៉ែទេខ្ញុំអាចមកលេងផ្ទះពូខ្ញុំបានជាម្ដងDid you attend a meeting of family members at night where the discussion in the house of your uncle Ern where they discussed to escape? ដែលបានលើកឡើងពិភាក្សាគ្នាអំពីការរត់គេចខ្លួនឯផ្សេងផ្សេងនោះខ្ញុំបន្ទាប់មកគឺយើងខ្ញុំអាចទៅផ្ទះពូខ្ញុំជាមួយដងទៀតបានពូខ្ញុំមួយឈ្មោះសែមគាត់នៅឯវាវងក្បាលហោះនាំគ្នាពិភាក្សាគ្នាប្រងរត់ទៅប្រទេសក្រៅប៉ុនពូខ្ញុំឈ្មោះអឿននេះព្រមទាំងឪពុកខ្ញុំព្រមទាំងខ្ញុំផ្ទាល់គឺអត់បានរត់ទៅទេមានតែពូមួយទេអាចនៅសកអាមេរិកសប្តាហ៍ថ្ងៃនេះក៏រត់ទៅរួចឈ្មោះសែមDo you have still contact to your uncle Sam? តើលោកស្រីនៅតាក់ទងជាមួយនឹងពូសែមរបស់លោកស្រីដែរឬទេ?គឺយើងខ្ញុំសប្តាហ៍ថ្ងៃនេះគឺពូខ្ញុំអាចតាក់ទងខ្ញុំក្នុងមួយខែគឺគាត់តែមកបានម្ដងឬមួយពីរដងតែប៉ុណ្ណោះ សំណួរ Have you been informed about ត្រូវបានគេប្រាប់ព័ត៌មានអំពីការចាប់ខ្លួនពូអឿនរបស់លោកស្រីដែរឬទេប្រសិនបើគេប្រាប់អំពីការចាប់ខ្លួនពូលោកស្រីនោះតើនរណាគេជាអ្នកប្រាប់គឺគាត់អត់បានដឹងខ្លួនទេមានតែពូសែមទេមកប្រាប់ថាយើងត្រូវកិច្ចខ្លួនទៅគេចាប់ផ្ដើមស្លាប់មនុស្សហើយយើងណែគេថាខាងនារដីចូលហើយគឺស្លាប់មនុស្សហើយគឺយើងអាចកិច្ចខ្លួនទៅប៉ុនពូខ្ញុំគាត់អត់ជឿគឺគាត់អត់ទៅគាត់ទៅតែគាត់ទៅរួចខ្លួនតែគាត់ទៅសប្តាហ៍ថ្ងៃហ្នឹងអ្នកនៅនោះស្លាប់ទាំងអស់ Have you been present when your uncle Ern was arrested?គេបានបង្ហាញនឹងប្រាប់លោកស្រីទេនៅពេលដែលពូអឿនលោកស្រីនោះត្រូវបានគេចាប់ខ្លួនឬគេអត់បានបង្ហាញអីខ្ញុំផងទៅតែឃើញតែគេស្លាប់ហើយកាលពីចាប់ទៅដើមដំបូងមិនដឹងគេចាប់គាត់ទៅដាក់គុកមួយណាក៏ខ្ញុំរកសង្កេតមើលដែរក៏អត់ដឹងស្រាប់ដល់ថ្ងៃគេស្លាប់គាត់ហ្នឹងគឺក្លែងទៅឃើញហ្មងឃើញថាគាត់ហ្មងឃើញគេប្រសាទខោអាវគាត់អស់ហើយគាត់លួតជាគួងហើយវាយនឹងដែកនឹងក្លែងទៅពូរបស់ខ្លួនឯង I got សំណួរខ្ញុំ a little bit strange English translation I try to rephrase ជាយាមនឹងធ្វើការសួរឡើងវិញ your uncle តើលោកស្រីបានឃើញនឹងលោកស្រីនៅទី summoned people came to the house of your uncle and when they summoned him and took him នៅពេលដែលគេមកយកពូរបស់លោកស្រីទៅនោះតើលោកស្រីមានវត្តមានឬក៏នៅទីនោះដែរឬទេខ្ញុំកាលពេលគេចាប់គាត់ពីផ្ទះទៅគឺយើងខ្ញុំអត់បាននៅផ្ទះជាមួយគាត់បាននៅទៅលេងជាមួយនឹងគាត់នឹងហើយនឹងគេក៏ហៅគាត់ទៅគេអត់បានចាប់ចងគាត់ពីផ្ទះមកទេគេបដើគាត់មកគាត់អត់ចងហើយយើងខ្ញុំក៏អត់ដឹងថាគេចាប់គាត់ដែរដឹងថាគេហៅបដើគាត់មកAnd when did you see him in S21 for the first time
đại lục sợi bàn khơi quạt nó chỉ lược đồng bông nơi xò mà phải mùi. Cứ lược đồng bông đại nhóm bàn khơi quạt chọp không khen hay chỉ lược đồng bông nó. Cứ nhóm đào mình ai tập chiếc ba tự ấy ấy nà tế cứ dừng nhóm đào chỉ mùi xong mà mình lợn tự mình tì kê thlop chiếc ba nó. Tự đó lưu kê thà này hai chỉ cục cả mà ba cục nè thông. Cứ tiết quạt nó cứ kê đã quạt nó tiết tàu này. À kia tàu tế tớ tân thân ngài. Cứ tục nông cứ tục tàu đại tế hãy nhóm của ớt bàn tam đàn mư. Quạt tàu tớ tiết tế bụi nhóm chuộp sạch chiếm nè khai kê tam đàn. Nhưng nhóm của dân nhóm chụp đông chụp lưu tàu bị thân ngài nông tàu. Đó trong bộ phát bàn khơi quạt lực tí bì kê giả lập quạt tàu mẹ đò. Could you observe about his health situation when you saw him in S21? ខ្ញុំបានសង្កេតទៅលើស្ថានភាពគាត់នៅផ្ទះអរិទ្ធិនៅពេលដែលលោកស្រីនោះឃើញគាត់នៅសមកភីមួយខ្ញុំកែតម្រូវគឺឃើញស្ថានភាពគាត់យ៉ាងម៉េចស្ថានភាពសុខភាពគាត់គឺសុខភាពគាត់ដែលខ្ញុំអាចឃើញនឹងគាត់នៅរឹងមាំ Can you recall the time between seeing him not sick and then later on seeing mình miền trường ngữ hỏi cởi một khơi quạt thả bong hàng cát vay quạt hỗ trợ sập nụ thả tá lục sợi bàn khơi quạt nó bao đong con nong cầm lòng pe nằng nơi cầm lòng pe đã quạt bàn chụp tô nung cứ dưng trong khơi pi đong từng ngày sập này tầm đong. I have to come back to the situation when you observed his execution your uncle Ern. Were there other persons present? When Brother East was beaten him to death. Crom quát nó mìn tại bay nát ng quát tay bay nát nó chốt spiê gặp lưng hay quát mùi cắt đại tập an nô ai. Took the execution. Sum nô tay nát. Within the compound of S21 or your perspective behind the fence. Or is the compound of S21 Could you observe what happened then after he was beaten to death with the iron bar? Could you observe what happened to him? Cứ nhóm sung kết mơ tăng bì nụ má chê ta lư. Mà nụ sài đứng khmên chùm. Bần đại dân nhóm ạch bàn đăng kê vía rư ớt cứ ạch bàn khơi nhạch bàn đăng tê. Còn ta lư ta xâm lên tê. Maybe I rephrase the question. Did you see what when your uncle Ern was beaten to death? What happened then? With him?
ក្រោយពីសម្លាប់នោះតើគេធ្វើអីលើគាត់ទៀតថាតើគេយកចេញយកគេយកគាត់ចេញហើយតើបងខាងកើតនឹងធ្វើអ្វីទៅលើគាត់នៅពេលដែលសម្លាប់ហើយនោះគឺកាលដើមឡើយនោះខ្ញុំឃើញតែស្លាប់នោះទៅដល់ពេលព្រលឹមឡើងខ្ញុំដើរទៅចែកថ្នាំទៀតសត្វបាត់សាក់សពនោះទៅខ្ញុំមិនដឹងអ្នកណាយកចេញឬមួយពីណាគឺខ្ញុំអត់ដឹងDo you know some no ta lok srei where he was removed dang da te tha ke yok sak sop kwat nung te na at ban dang tha ke yo te na phong bo palom lang khom chanh mau bat sak sop nu bat rai dang ke yo te kop te na phong khoeng da vai slap nu ti kalai nu te mdom Come now to the execution of your uncle Khmer. ការសម្លាប់ពូរបស់លោកស្រីគឺឈ្មោះពូខឿនខឿន Who was present when Brother East again in the same manner has beaten to death your uncle Khmer. នរណាគេមានវត្តមាននៅទីនោះនៅពេលដែលគេសម្លាប់ពូរបស់លោកស្រីនឹងខៀនខៀនបាទគឺពូកេតបាទពូរបស់យើងខ្ញុំទាំងពូអឿនទាំងពូកេតហ្នឹងគឺស្លាប់ពេលតែមួយគឺគ្មានអ្នកណាអាចមានតែគ្នាគាត់គ្នា3អ្នកទាំងអ្នកវាយម្នាក់អ្នកឈោ2អ្នកតែប៉ុណ្ណោះគេអ្នកក្រៅមិនអាចមើលបានទេមានតែខ្ញុំមើលឃើញពីលើអគារជាន់3ជាន់មកគឺយើងខ្ញុំអាចមើលមកឃើញមកផ្លែតហ្នឹងគឺយើងខ្ញុំចុះចាញ់មកAnd took the execution of your uncle Khmer to a place behind the fence from your location. សម្រាប់ពូកេតរបស់លោកស្រីនោះនៅក្រៅរបងនោះដូចគ្នាដែរឬទេចាប់ពីរនាក់ហ្នឹងគឺគេស្លាប់នៅកន្លែងតែមួយទេពូអឿននេះគឺស្លាប់នៅកន្លែងនោះដែរតែពូកេតនេះគឺស្លាប់នៅកន្លែងនោះដែរទាំងពីរនាក់តែម្ដងHe told the co-prosecutors that he had seen and met Brother East at fortnight. Can you tell us what did Brother East do when you saw him or met him in S21 part from...The executions of your two uncles. ក្រៅពីការសម្លាប់ពូរបស់លោកស្រីតើគាត់ធ្វើអីទៀតនៅពេលដែលលោកស្រីជួបគាត់ក្រៅពីគាត់សម្លាប់ពូខ្ញុំមកគឺខ្ញុំមិនដែលជាឃើញគាត់ធ្វើស្អីក៏មិនដឹងដែរគឺខ្ញុំអត់បានតាមដានប៉ុន្តែឃើញតែគាត់ចូលទៅដើររ៉ែរ៉ជុំវិញទីឃ្លានៅគុកទួលស្លែងនេះតែម្ដងឃើញដើរជុំវិញនៅក្នុងទីឃ្លានោះពីរថ្ងៃអញ្ចឹងទៅបាត់ផែកន្លះខែបងឃើញគាត់មកម្សាទៀត3ថ្ងៃទៅបាត់ផែមួយអាទិត្យបងឃើញគាត់មកម្សាទៀតតែខ្ញុំឃើញតែប៉ុណ្ណឹងបើគាត់អនុវត្តធ្វើអីគឺយើងខ្ញុំអត់បានឃើញផងMaître Silke, avant que vous poursuiviez, juste une question parce que j'avoue être un peu perdu. Est-ce que vous pourrez éclairer la chambre pour savoir quel est cet oncle nouveau dont il est fait état, un oncle Kate, je ne sais pas du Kert, je ne sais pas du tout de qui il s'agit, de ce qu'il faisait, quand est-ce qu'il a été S21 ? ខ្ញុំអត់ដឹងថាតើគាត់ធ្វើអីនៅពេលដែលនៅសង្កេតមួយហើយគាត់មានមុខនាទីអ្វីខ្លះសូមឲ្យធ្វើការបញ្ជាក់បំភ្លឺបន្ថែមទៅលើចំណុចនេះដោយសារតែយើងមិនទាន់បានទទួលព័ត៌មានទៅពេញលេញនៅឡើយទៅលើចំណុចនេះ
I would like to ask then this question to the civil party. Can you recall who was your uncle Kiet? Can you tell us what you know about him? ហើយលោកស្រីដឹងតួនាទីឬក៏ដឹងថាគាត់នឹងធ្វើអីខ្លះ គឺពូកេតរបស់យើងខ្ញុំនេះពូកេតនេះហើយជាបងរបស់តាអឿនគាត់នៅកាន់កងពលនឹងទាំងអស់គ្នាគាត់គ្មានភារកិច្ចធ្វើអីគាត់រុំរស់នៅជាមួយពូរបស់ខ្ញុំឈ្មោះពូអឿនហើយខ្ញុំបានតាមដានឃើញគាត់នេះដែលខ្ញុំពីមុនមកគឺយើងខ្ញុំអត់បានដាក់ពាក្យបណ្ដឹងជូនដល់តុលាការដែរ ដើម្បីថាយើងខ្ញុំនឹងខ្លាចខ្លាចតែការណាយើងខ្ញុំដាក់ពាក្យបណ្ដឹងច្រើនមុខច្រើនផ្នែកចេះទៅខ្លាចខ្លួនខ្លាចដល់ម្ដងគេស្លាប់យើងខ្ញុំផុតពូជទៅមិនហើយយើងខ្ញុំអត់ហ៊ានខ្ញុំមានការកោតក្រែងចំពោះយើងខ្ញុំ That means when you lived in the house of Uncle Eun, you lived as well together with Uncle Kiet. Is this right? Did Uncle Kiet as well participate in this meeting where they discussed the escape and not only Uncle Sian could realized successfully. ឬក៏មានតែពូសែមទេដែលគាត់បានដឹងហើយទៅលើស្ថានភាពនេះហើយរត់កិច្ចខ្លួនបាននៅបញ្ហារត់កិច្ចខ្លួននេះពូខ្ញុំពូសែមទាំងអស់ព្រមទាំងឪពុកខ្ញុំអីគឺដឹងប៉ុនថាដឹងដោយសពិចសពិលហើយម្យ៉ាងគាត់អត់ហ៊ានរត់ចោលគ្នាចោលប្រពន្ធកូនគាត់ទេមានតែពូខ្ញុំឈ្មោះពូសែមមួយទេដែលគាត់អត់មានប្រពន្ធគាត់អាចរត់ទៅចោលប្រពន្ធគាត់បាន How much time, or if you recall this meeting about the escape, how long after this meeting? Can you say, was the arrest of Uncle Eun and Uncle Kiet, how long after this meeting? គឺការប្រជុំនេះមានរយៈពេលប៉ុន្មានដែរ And from then on, do you recall when your uncles, Eun and Uncle Kiet were arrested? From then on? ថាតើមានរយៈពេលប្រមាណក្រោយពេលប្រជុំនោះទើបមានការចាប់ខ្លួនពូទាំងពីររបស់លោកស្រីនោះតាំងពីពូខ្ញុំមកហៅប្រជុំហើយម្លងរយៈផែល 3 ថ្ងៃពូនឹងក៏គាត់ឡើងកប៉ាល់ហោះទៅបាត់ That means your uncle Sen took a plane and fled the country and two weeks after this, your two uncles, Uncle Eun and Uncle Kiet, were arrested. Is this right? Am I correct? I would like to move now to your task as a medic in Tulsleng as 21. When you used the, homemade medicine, who
brought this medicine to your house or to your office there? គឺការខ្ញុំចាប់ធ្វើពេទ្យដំបូងគឺខ្ញុំប្រើតែថ្នាំសាក់សល់ពីយើងពីដើមមកទេដល់ពេលចុងក្រោយប្រផុតគឺមានថ្នាំឫសឈើមកខ្ញុំជាបាលចំនួន 5 ខែទៅ 2 ខែតែប៉ុណ្ណោះឯងគឺយកនឹងតាមរយៈប្រធានពេទ្យយើងខ្ញុំយកមកដល់កន្លែងឲ្យម្លងតែម្ដង And do you know who provided the medicine to Lorne? And how much was it? Weekly, if you can estimate. គឺបងសែនគាត់យកមកឲ្យបូអាថ្នាំដែលគេធ្វើឲ្យនឹងម្ដងប្រហែលជាកន្លះគីឡូក្នុងមួយថងយកមកឲ្យ 5 ដងក្នុងមួយខែ Was this person who provided the medicine to Lone, was this person also working in S21 or from outside? ដែលឬក៏គាត់មកពីអង្គភាពណាខាងក្រៅដែលអ្នកយកថ្នាំមកផ្ដល់ឲ្យមិត្តលន់ហ្នឹងគឺគាត់អង្គភាពពេទ្យជាប្រធានពេទ្យគាត់ឈ្មោះសមិទ្ធសែនអ្នកយកមកឲ្យគាត់នៅពេទ្យ When you resigned as a medic, or had to resign as a medic, did you do then? អ្វីដែលលោកស្រីធ្វើការអ្វីតទៅទៀតពេលនោះ គឺគេឲ្យយើងខ្ញុំជំរះស្មៅតាមគៀនគុកទួលស្លែងនេះតែម្ដងអស់រយៈផែលជាកលាខែបានគេចាប់ខ្ញុំខ្ញុំឈប់ធ្វើពេទ្យអស់រយៈផែលជាកលាខែគេចាប់ខ្ញុំតែម្ដងព្រោះខ្ញុំរស់នៅតែនៅក្នុងគុកទួលស្លែងនេះជារៀងទៅតែគេចាប់គ្រាន់តែឈប់ដើរចែកថ្នាំចែកអីទេតែគេឲ្យខ្ញុំជំរះស្មៅញ៉ែអីទៅរួចទៅគេចាប់ខ្ញុំតែម្ដង Do you know the reason why you were assigned to clean the compound? ខ្ញុំបានស្រែកទាំងហូយយំឃើញឪពុកម្ដាយខ្ញុំមិនហើយគេលែងទុកចិត្តខ្ញុំហើយបានគេដកខ្ញុំមកខ្ញុំនឹកស្មានថាគេយកខ្ញុំទៅសម្លាប់ចោលផងប៉ុន្តែគេដកហើយគេឲ្យខ្ញុំសម្រះស្មៅផែជាកលាខែបានគេដាក់ខ្ញុំបញ្ចូលខ្នោះតែម្ដង I move on now to the situation in Khmer. Told us already that you had to dig the pits for children. Have you ever seen in Prasar in which manner a child was killed? គុមារឬក្មេងទេនៅសនៅព្រៃសនោះគឺកាលពេលខ្ញុំផ្លាស់ពីគុកទួលស្លែងរហូតដល់គុកព្រៃសនោះគេឲ្យខ្ញុំជីកអណ្ដើកពេលយប់
làng cứ lưu sô tại khmer srai rưu mùi dùm hai khnhom nâng cứ khom tam đàn ức khom luộc mơ tới khơn kê sở lập khmer bọc khmer lăng tới lơ dục cân nông cập lương ni hai chì chuông khmer ách sạp nơi khnông cục rây sò bần tay dương khnhom khơn nâng cứ khơn tại mình nhẹ tới pi nhẹ tới bần nọc tê đọc bật tốt máu kì ai khnhom tới chì đại ni tại mật đồn Do you recall about this child wars? Or this, yes, this child wars? Estimated. Have you seen actress her during your stay? Other children and small children and wounds that these children had? Cứ mình riêng cái cơm kèm đầm bào đại xa mũ khăm kèm cơm. Ní hai thử kèm kèm tới dô khní tới vía chá nó không vung phrey xo ní mùi tầng mũ cứ mình mến cục bà mô tệ ra mến cục cô sang luôn cứ cục ní cứ cục bái cháu khmênh nâng sát rầy. Did you hear about how these very small children were killed in Khmer Prasar? I was told that cái nông cái phơi từ treo nó không khơi ta mà nẹt nó ai cái nào bên nông cái dương không ắt ban khơi thế khơi ta không ai ngóp cái thơ vía giang mấy cứ không ắt ban khơi không khơi ta mui nút toa nó phơi này đầm đồng I understand but did you hear from other people in Prasar how these children were killed ta cái sầm lấp khmer những đòi được biệt ná hơi cái dọc từ nà nơi không cục bây giờ cứ nhóm mình đã tam đàn nè na nị dây prap nhóm rương sầm lấp thế đã nhóm khơi to tổng này khơi tới màu trái bộ kê nè dây prap cứ kê ắt miên dây prap nhóm thế nhóm bị ấy đã nhóm khơi to này cứ nhóm ăn nị dây bàn bột tam bịa đã kê nhuôn nhuôn ở nhóm mọc đăng cứ nhóm ăn nị dây ắt bàn rồi khi nhóm mình đăng bớt, bởi khi nhóm đăng bớt, khi nhóm này dễ phải từ lá cát cả bớt. Ra bình biệt bớt cứ khi nhóm ạch, ạch này dễ, ạch bán, ạch mê dân chẳng mong. Thank you very much for your accounts, which must be very painful. ជារៀងរាល់ខែជុំកាលទៅអស់ទៅក៏គេឈប់ទៅដាច់ខ្លះក៏អត់យកទៅចាប់បង្ខំ
ជាមួយនឹងជនពិការរៀបនៅក្នុងគុកព្រៃសរតែប៉ុណ្ណោះ To your knowledge, did they agree to marry? Was it their wish to marry? Was it their wish to marry? ក៏គេចង់រៀបការដែរឬទេខាងនារីនោះអត់ចម្លើយនេះនៅក្នុងលោកស្រីណាមុនមិនបាច់ឆ្លើយទេអនិច្ចាអង្ហេតអង្ហេតអត់មានការចាត់ប្រកាន់ពាក់ព័ន្ធជាមួយនឹងរឿងអពាហ៍ពិពាហ៍នឹងទេលោកស្រីមេធាវីរោគសំណួរឯណាសួរពាក់ព័ន្ធមានអង្ហេតដើម្បីបង្ហាញឲ្យឃើញការពិតហើយអង្ហេតនេះគឺណាមុនជាជនរងគ្រោះផងជាដើមម្ដងរំនេះពាក់ព័ន្ធជាមួយនឹងញាតិឋានបកគាត់ដែលបានគាត់អះអាងថាបានទទួលមរណភាពនៅក្នុងទួលស្លែង Thank you, Mr. President. I note only that we had more than 1 minute that was taken for remarks and objections from the trial chamber. Mr. Mon, I would like to know, do you have scars from the torture in S21 or Do you have other scars coming from being beaten? ដែលស្អល់ពីការវាយដំនៅព្រៃសរហើយនៅលើរាងកាយនៅស្អល់ស្លាកស្នាមដល់ថ្ងៃនេះទេសពថ្ងៃនេះនៅស្លាកស្នាមតែជើងមួយខាងនេះហើយដែលជាស្លាកស្នាមដែលខ្ញុំជាប់គុក And one last question. Why do you feel today less scared to talk about your experiences in Tulsleng and Preysor? And why are you able now to talk about all these experiences? រឿងរ៉ាវដែលបានកើតឡើងចំពោះលោកស្រីនឹងបានច្រើនជាងមុនគឺយើងខ្ញុំបានបំរឹងគល់ចំហររកការអយុត្តិធម៌ជូនពុកម៉ែខ្ញុំទាំងបងប្អូនពូមីងទាំងអស់ឲ្យបានឃើញនៅក្នុងថ្ងៃនេះ Thank you Ms. Namon Bonjour, Monsieur le Président. Bonjour, Madame et Messieurs les juges. Madame Namon, je vous remercie de votre courage. Je sais que c'est difficile pour vous, mais je vais vous poser quelques questions. Tout d'abord, est-ce que vous pouvez nous confirmer dans quel bâtiment vous avez été détenu quand vous avez été incarcéré? Est-ce que c'était le bâtiment où vous travailliez? គឺអគារដែលគេឃុំខ្លួនចំពោះយើងខ្ញុំគឺអគារនេះហើយដែលខ្ញុំធ្វើការនោះប៉ុននៅជាន់ក្រោមនៅកន្ទប់តែមួយតែឯង Est-ce que vous avez été photographié avant d'être incarcéré?
Tớ cái bàn thọt rụp lục sợi thế môn bê đè kì đã khung khang nụ. Nếu khi nông cục tư xoay này cứ dân khi nhóm ạc mình thọt tế, đó là cục rây xo bàn thọt bàn tay khi nhóm đào rau ạc khuyên rụp dân khi nhóm tế. Vous avez indiqué que vous êtes resté trois mois emprisonné à l'intérieur sans vous laver. Vous avez proposé d'aller prendre une douche, mais que vous aviez refusé. Est-ce que vous pouvez nous expliquer pourquoi vous avez refusé d'aller vous doucher? Cái bàn ở lục sợi ngụt tức đại rửa thế. Hỏi bờ bên luôn lục sợi bị chạy thà cái ao từ mũi tức phân tay lục sợi mình prom từ thà hết ấy bàn chỉ mình prom từ nô. Cả nô là cái ao dân nhom từ mũi tức đại phân nhom ắt ắt hiện từ mũi tê phục lại chư trường với trường dân nhom từ bãi anh lui từ hai co trường mũi từ trời tắc với chư mà hai nó kìm nó chào nâng từ. Est-ce que lorsque vous étiez à S21, vous avez vu des femmes qui étaient enceintes ou est-ce que certaines ont dû accoucher? Le père d'un autre frère nous sommes à Paimoui. តើលោកស្រីបានឃើញអ្នកទោសមានផ្ទៃពោះឬក៏មានអ្នកទោសណាឆ្លងទន្លេកើតជាកូនង៉ែតដែរឬទេកាលយើងខ្ញុំនៅសរភ័យមួយនេះគឺអត់បានមានឃើញនារីណាដែលឆ្លងទន្លេហើយនឹងពោះធំគឺអត់បានឃើញទេឃើញតែមីងអ៊ំចាស់ចាស់ដែលគេយកមកដាក់ឃុំឃាំងនេះដែលប្រពន្ធក៏មកបាល់ទាំងអស់ Est-ce que vous pourriez nous dire pourquoi d'autres femmes dans d'autres cellules pleuraient ou étaient très malheureuses après avoir été se laver? ដែលពួកគាត់មិនសប្បាយចិត្តឬក៏មានការស្រងូតស្ងាត់ក្រោយមកពីគេមកត្រឡប់មកពីងូតទឹកវិញនោះតាគេអ្នកទៅមួយទឹកគឺខ្ញុំអត់បានតាមដានទេ Nhóm nơi ta khăn ông kia chạy sao vì kia ở khung khang. Đại sao ta nhóm ở tư mùi ta cứ nhóm ạch bàn mưu kê bàn tê. Đăng kê bài đăng kê ca tốc cư dân nhóm ạch bàn đăng phòng. Vous avez su que votre frère avait été exécuté après avoir dû battre votre père à mort. Est-ce que vous avez su comment et par qui il avait été exécuté? ស្រីត្រូវបានគេវាយសម្លាប់ថាតើលោកស្រីដឹងដោយរបៀបណានៅពេលនឹងថាគេសម្លាប់បងរបស់លោកស្រីនោះខ្ញុំពេលខ្ញុំអាចដឹងថាបងខ្ញុំព្រមទាំងពុកអមម្ដាយខ្ញុំដែលចាប់ពីក្រោយពុកខ្ញុំនឹងគឺខ្ញុំអាចយល់ដឹងថាគាត់ស្លាប់នៅក្នុងគុកនេះតែម្ដងព្រោះខ្ញុំ រងចាំគេចាប់ខ្ញុំឆ្នាំចិត្តដើមឆ្នាំចិត្តសិបបីនេះអត់មានឃើញរូបគាត់គេបញ្ជូនទៅដល់ណាផងឃើញនៅតែក្នុងគុកនឹងឈឹងសូនទាំងអស់មិនហើយខ្ញុំប៉ាន់ស្មានថាគាត់ស្លាប់នៅទីនេះហើយចុះអ្នកណាវាយក៏ខ្ញុំមិនដឹងដែរដឹងតែស្លាប់នៅគុកទួលស្លាយនេះតែម្ដងអូពេលហើយមេធាវីពេលចែកឲ្យអស់ហើយ Lúc xảy nằm mắn, tâm trầm lời, tâm tâm đầy đã bỏ mê tử vi lúc xảy tù dân ký, thà lúc xảy miên bầm nong, nâng tăng dùm nô khla, chăm bùa chân chọp chào. Ngày lời này lúc xảy nơi miên bầm nong, sang dùm nô đó chăm bùa chân chọp chào đại rửa tí. Dân chăm chăm xua tư chân chọp chào, bông khám cát này tên mà đồn. Xùm nua tí mùi, nhóm xóm xua bông thả. Đã nhóm dây biệt bất tăng phải màn bông. Bạn đi xa cháu hay bông ta tu rửa ọt. Xua lúc trời ách xua bán vần tay lúc trời ọt miền sật xua tờ chân chập chập toàn lề. Lúc trời xua cho bà mốc hay dương cọt trá dương trên nẹ bình chun nữ xùm nua tầng nút chồng pua chôn chọp cháu đồng bầy ở cột lời
ឬក៏រក្សាសិទ្ធិមិនឆ្លើយតបនេះជាសិទ្ធិរបស់ជនជាប់ចោតដែលមានជាដរាបនៅក្នុងអំឡុងពេលនៃកិច្ចដំណើរការសួរដេញដោលនេះអញ្ចឹងសួរមកយើងណា បងជាប្រធានខ្ញុំ សូម សួរ ទៅ ជន ចប ចោត ជន ចប ចោត នេះ ដែល ធ្វើ បាប ឪពុក ម្ដាយ បង ប្អូន ខ្ញុំ ទាំង អស់ ហើយ ប្រង បដិសេធ ពាក្យ នេះ ចោល ឬ មួយ គាត់ គិត ថា គាត់ ធ្វើ ដែរ ឬ ហើយ គាត់ មិន ធ្វើ ខ្ញុំ សូម សួរ មាន អី ផ្សេង ទៀត ទេ នេះមិនបាច់សួរក៏គាត់នឹងឆ្លើយដែរណាសំណួរអស់នេះមិនបាច់សួរគាត់នឹងនិយាយហើយណាអង្គជំនះនឹងបុគ្គលសិទ្ធនឹងផ្ដល់សិទ្ធឲ្យជនជាប់ចោតធ្វើការកាប់ថ្មកល់និងសេចក្តីថ្លែងការណ៍ឬក៏ពាក្យសម្ដីទាំងឡាយដែលលោកស្រីបាននិយាយទាំងពីម្សិលមិញហើយនឹងព្រឹកមិញនេះ មាន សំណួរ ជាក់លាក់ ណា ផ្សេង ទៀត ទេ ខ្ញុំ ចង់ សួរ តែ ប៉ុណ្្នឹង ឲ្យ គាត់ ឆ្លើយ ផ្ទាល់ មាត់ ជាមួយ យើង ខ្ញុំ ឥឡូវ នេះ ដល់ អង្គ ជំរះ សូម បកុល វេទិកា ទៅ ជន ចាប់ ចោត ទី 1 គឺ ជន ចាប់ ចោត អាច ធ្វើ ការ កត់ សម្គាល់ នៅ សេចក្តី ថ្លែងការណ៍ សម្ដីនិយាយបង្ហាញហេតុផលនានារបស់ដើមបណ្ដឹងរូបវិនីឈ្មោះណាមុនហើយជាមួយនឹងគ្នានឹងដែរគឺឆ្លើយតបទៅនឹងអ្វីដែលជាគាត់អះអាងថាជាសំណួរនេះបើសិនជាលោកមានប៉ុនប៉ងក្នុងការឆ្លើយតបនឹងសំណួរនេះ ប្រធានយទីគ្រប់ខ្ញុំសូមជូនជាសេចក្តីសង្កេតដោយតទៅទី1ទុកវេទនារបស់ប្រជាជនកម្ពុជាទូទាំងប្រទេសចំនួននោះខ្ញុំអត់គេចទេខ្ញុំពិតជាទទួលខុសត្រូវខាងផ្លូវចិត្តដោយឡែកជនរងគ្រោះទាំងឡាយណាដែលបាត់បង់ជីវិតនៅមន្ទីរស-22ខ្ញុំទទួលខុសត្រូវទាំង 2 ទាំងផ្លូវច្បាប់ទាំងផ្លូវចិត្តនេះគឺខ្ញុំសូមបញ្ជាក់គោលជំហរច្បាស់លាស់របស់ខ្ញុំនៅក្នុងពេលនេះម្ដងទៀតដោយឡែកករណីប្រវត្តិសាស្ត្រខ្លះដែលខ្ញុំសូមលើកជូនបញ្ជាក់ជូនអង្គប្រជុំនៅពេលនេះមានដូចតទៅក្រោយ 17 មេសាបកកុម្មុយនីសកម្ពុជាជំនះប្រជាជនចេញពីក្រុងភ្នំពេញ កំពុងតស៊ូសម្ងាត់របស់ក្រុងភ្នំពេញអត់ជំនះចាញ់ទេមកភាកប្រកុលតឲ្យបងវ៉នគឺវ៉នវេតចាត់ចែងខាងការងារឧស្សាហកម្មមកភាកប្រកុលមកជួនលោករុសុនសេនចាត់ចែងខាងការងារសេនាធិការ5នាក់ប្រកុលមកសម 6 ឯកចំណែកកម្មកបងចេញអនចុះទៅជន់បត់ទៅប្រមូលកម្មកបត្រឡប់មករោងចាក់វិញជា6ឯបើតាមខ្ញុំចាំហើយដែលខ្ញុំបានជួបបងចេញអនខ្លះៗនៅពេលនោះដើម្បីដឹងតំណែងពីអង្គការបងចេញអនប្រមូលកម្មកបចូលជាមូលដ្ឋានបានចប់នៅមុនថ្ងៃ 31 ឧសភា 1975 ចំណែកសក្តិភាពរបស់លោកស្រីណាំមុនមានប្រសាសន៍ថាឪពុកលោកស្រីមកជាភពភាររបស់ស-21គ្មានទេភពភារបស់ស-21អត់មានឈ្មោះលោកស្អីជាឪពុកអ្នកស្រីណាំមុននេះទេហើយពេត
ពេទ្យនៅសំភៃមួយគឺជាពេទ្យដែលសល់មកពីកងពលប្រាំបីរយបីគេចែកមកជាគេតំណាងរបស់កងពលប្រាំបីរយបីគ្មានស្រីទេមានតែប្រុសយើងខ្ញុំបានចាប់មែនប្រធានពេទ្យបណ្ដាលបណ្ដាលរហូតចុងក្រោយបំចប់ចាប់មន្ត្រីតាមការសម្រេចរបស់ខាងលើមែនក៏ប៉ុន្តែគ្មានពេទ្យស្រីទេ ខ្ញុំសូមជូនជាការសង្កេតមួយបែបទៀតសភាពការដែលលោកស្រីនាំមុនលោកមានប្រសាសន៍អំពីសភាពការសំភៃមួយឆ្ងាយអំពីរឿងពិតនៅសំភៃមួយនោះលោកស្រីអត់យល់ស្គាល់ណាស់ទាំងអស់ក្រៅពីបងប្អូនលោកស្រីប្រមាណអ្នកដែលលោកស្រីមានប្រសាសន៍ថាមកស្លាប់នៅទីសំភៃមួយហើយលោកស្រីស្គាល់តែពេទ្យ3នាក់មិត្តឡូនមិត្តឃីមហើយនឹងខ្លួនលោកស្រី ហើយក្រៅពីនោះស្គាល់បងខាងកើតម្នាក់ដែលទឹកមលោកស្រីឬលោកស្រីមានប្រសាសន៍ថ្ងៃនេះអាយយ៉ាងណៃនៅព្រីសកាងារមកកុកដូចមិត្តមេតកើតមានប្រសាសន៍រាយការជូនអង្គជំនុំជម្រះហើយអាយយ៉ាងណៃលោកស្រីណាមុនលោកមានប្រសាសន៍តៃណាទៅទីតាំងដើមទៅវិញដូច្នេះសភាពការសំភៃមួយទាំងនៅភ្នំពេញទាំងនៅព្រីសកលោកស្រីណាមុនក៏បានទេខ្ញុំបានអានពាក្យបណ្ដឹងរបស់លោកស្រីណាមុន ខ្ញុំតក់ស្លុតណាស់ឃើញបាត់បងឪពុកបាត់បងម្ដាយបាត់បងបងប្អូនច្រើនខ្ញុំថាពិតជាមានទុកវេទនានៅចំនួននោះក៏ប៉ុន្តែមិនមែននៅសល់21ទេខ្ញុំសូមបញ្ជាក់ជូនអង្គជំនុំជម្រះថាសល់21គ្មានសិទ្ធទេអ្នកស្រីណាមុនពីសល់21ទៅព្រីទើទាំងទេខ្ញុំសង្ស័យនៅខាងនោះទៅវិញដូច្នេះភ័ស្តុតាងអត់មាន បើចង់ដឹងច្បាស់ថាអ្នកស្រីណាមុនធ្វើពេទ្យនៅនឹងសូមខាងមេធាវីនេះដាក់មិនដឹងរកប៉ាមេនីលោកមេតាជួយរកបញ្ជីបុគ្គលិករបស់សំភៃមួយយកមកដាក់ជាភ័ស្តុតាងជូនអង្គជំនុំជម្រះតើមានឈ្មោះអ្នកស្រីណាមុននេះឬមានឈ្មោះអ្នកស្រីរឿនចន្ទថានឹងឬមានឯកឯងឈ្មោះអ្នករងគ្រោះទាំងប៉ុន្មានខ្ញុំបាក់មើលនៅក្នុងបញ្ជីនេះអត់ឃើញមានដូច្នេះភ័ស្តុតាងគ្មានភ័ស្តុតាងជាលិលាក់អសរជាឯកសារគ្មានទាំងអស់ សភាការដែលគាត់ចេះក៏ផ្លែកអំពីជាក់ស្ដែងនៅសំភៃ1ភ័ស្តុតាងក៏មិនមានឯកចំណែកព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក៏អត់ដឹងទៀតគាត់អត់ទាំងដឹងថាសំភៃ1ផ្លាស់ប្ដូរទីតាំងប្រមាណលើកផងខ្ញុំបានរាយការណ៍ជូនអង្គប្រជុំហើយសំភៃ1ផ្លាស់ប្ដូរទីតាំងប្រមាណលើកអង្គជំនុំជម្រះសាលាដំបងលោកជាដូច្នេះខ្ញុំសូមបញ្ចប់បញ្ហានេះប៉ុណ្ណេះ ឥឡូវនេះដល់ម៉ោងត្រូវពិសាហាថ្ងៃត្រង់ហើយអង្គជំរះប្រកាសដើម្បីសម្រាប់ពិសាហាថ្ងៃត្រង់ហើយអង្គជំរះនឹងបន្តនៅរុស្ស៊ីលនេះចាប់ពីម៉ោង1កន្លះទៅហើយមន្ត្រីគណៈកម្មការសរុបរួលចំពោះលោកត្រីណាមុនដើម្បីឲ្យគាត់បានកន្លែងមានកន្លែងសម្រាប់សម្រុំ អនុរិយមន្ត្រីគុំខាំងនាំជនជាប់ចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំគាត់មកកាន់រូបសម្រាប់ការវិញឲ្យបានមុនម៉ោង1កន្លះរសៀលនេះ